ស្ពឹកដៃស្ពឹកជើងក្តៅបាតជើងអាសេះអាសោះក្នុងខ្លួនប្រានសម្រានមិនលក់ដើរមិនបានឆ្ងាយចុករួយសុបបែបយ៉ាងទៅបងសុបបែបយ៉ាងបងថាករណីវាកើតមានសម្រាប់លពូរយៈពេលប្រមាណរយៈពេលអស់3ឆ្នាំជាងអូន3ឆ្នាំបាទ3ឆ្នាំជាងអូហើយសម្រាប់រយៈពេល3ឆ្នាំនេះលពូរធ្លាប់បានទៅរកសេវាកម្មថែទាំសុខភាពកន្លែងណាខ្លះដែរអូអូននៅបងទៅរកសេវាកម្មគ្រប់កន្លែងនឹងអស់ឲ្យតែគេថាល្បីតាណាក៏ដោយឲ្យតែល្បីបងទៅហើយទៅអស់មិនស្ទើរទេវាគិតទៅជាលុយអស់ច្រើននៅតែមិនបាត់បាទនៅតែមិនជីបងអស់សង្ឃឹមក្នុងខ្លួនរបស់បងអស់ហលិញសង្ឃឹមលពូរបញ្ជាក់ថាស្ពឹកជឿនស្ពឹកយ៉ាងម៉េចដែរជើងស្ពឹកស្ពឹកហើយកាហាយហ្មងកាហាយបាត់ជើងយើងទាំងសងខាងទាំងសងខាងអូនទាំងសងខាងស្ពឹកកាហាយអត់ទេពេលវាឈឺម្ដងតសៃដូចលោតចឹងលឹកទុបក៏ឈឺទ្រាំអត់បានទេអញ្ចឹងនៅពេលដែលងាកមកប្រើជាមួយនឹងវិហុបរបស់យើងលោកពូប្រើរយៈពេលប្រហែលដែលដឹងលទ្ធផលបងប្រើអស់10គ្រាប់10គ្រាប់ហ្នឹងហើយ10គ្រាប់ហើយមកប្រទេសគេហ្នឹង10គ្រាប់ដល់បងប្រើ10គ្រាប់អូនដឹងដំបូងដូចឈឺលើដើមឈឺទុករួយយត់តែខ្លាំងឡើងមកទៅប្រើទៅទៅបានតែថាហ្នឹងត្រូវហើយខ្ញុំដេញរោគហើយរោគស្អាតដល់មួយថ្ងៃ2ថ្ងៃ3ថ្ងៃមកទៅធូរស្រាស្រាហុយដេញលក់ស្រួលបាត់អសេះអសោះនឹកថាអូត្រូវហើយបាត់អសេះអសោះហើយដេញស្រួលទៀតដេញបានទៀតតែប្រាប់ម៉ែវាហែងអញដូចហ្នឹងហើយតែដេញលក់ស្រួលហើយដូចរស់ហើយងាយឡើងតែបាយហើយដេញគ្រប់បាទអូលោកទ្រូលេងអីហើយឯងទៅក្នុងទៅលេបអស់មកប្រទេសហ្នឹងបាត់កាហាយជើងហ្មងបាត់កាហាយបាត់កាហាយមុនគេបាត់កាហាយមុនគេគាត់ថាស្ពឹកវានៅស្ពឹកដែរប៉ុន្តែថាកាហាយបាត់មុនគេហ្មងបាទបាត់ដល់ហើយពាក់វាយជើងបាត់តាពាក់មិនកើតទេថាកាហាយពាក់មិនកើតហ្មងហើយនៅក្នុងបាត់ជើងនេះដល់ឡើងមានតែពាក់បាត់តាសាក់មើលចង់ដឹងមួយថ្ងៃមើលអត់អីអត់អីអត់អីបាត់កាហាយពីដើមនៅពាក់តាហ្នឹងគុំកាដៅកាហាយដែរឥឡូវអត់ទេបាត់ឈឹងមកខ្ញុំថាអាកាហាយនឹងបាត់មុនគេប៉ុន្តែវានៅស្ពឹកតិចទេបាទប៉ុន្តែវានៅភាកតិចណាអាភាកច្រើននោះវា 90% ហើយវាបាត់នោះបាទត្រូវ 90% ហើយអញ្ចឹងគាត់ឲ្យបប់គ្រប់ចាប់បានដឹងឡើងដឹងដឹងបាទបានវាថ្ងៃដំបូងឈឺលើដើមឈឺលើដើមដើមខ្លាចអារម្មណ៍ហ្នឹងហើយអារម្មណ៍ថាខុសពីឆ្នាំផ្សេងខុសពីឆ្នាំផ្សេងមែនចូលមែនតាយើងភ័យបន្តិចដែរណាយើងភ័យបាទប៉ណ្ដកថាហ្នឹងតាឈឺហ្នឹងដឹងតែវាបាត់ទៅចាមានអីដឹង5ថ្ងៃក្រោយមកបាត់ស្រាក់ហើយមានកម្លាំងមានកំហែងចិត្តចាប់ដើមដងតិចដងតិចអស់មកកញ្ចប់ទៅណាមានកម្លាំងដូចដើមវិញឥឡូវនេះអូខ្ញុំបានខ្ញុំថាខ្ញុំត្រូវនឹងខ្ញុំអល់ហ្មងខ្ញុំខ្ញុំអល់គ្រប់គ្នាថាដឹងខ្លួនតែអ្វីដែលជាការចែករំលែកបានលពូននេះមិនមែនជាការសោកប៉ាន់មកក្រុមហ៊ុនមិនទេអូនមិនទេបងដឹងថាជំងឺខ្លួនខ្លួនបងវាបាត់មើលថាឲ្យគេសោកប៉ាន់មកមិនទេអត់ទេបាត់មែនជឿពិតប្រកបខ្លួនឯងពិតប្រកបខ្លួនឯងបាទ